សូមស្វាគមន៍មកកាន់សរណភូមិព្រែកថ្លឹងគម្រោងដីឡូលំនៅឋានសហគមន៍អេកូបៃតងជាមួយនឹងការរៀបចំប្លង់មីរួមមានសួនច្បារប្រព័ន្ធទឹកភ្លើងខ្សែកាបក្រោមដីភាពឯកគ្នារវាងបណ្ដាញលូទឹកភ្លៀងនិងទឹកស្អុយសមស្របជាមួយបរិបទនៃការរស់នៅនាពេលបច្ចុប្បន្ននិងអនាគតសូរណភូមិលំនៅឋានសហគមន៍អេកូបៃតង ជាដំបូងនាងខ្ញុំសេវ័នបតុមរដ្ឋលេខាធិការក្រសួងកិច្ចការនារីសូមធ្វើការគោរពចំពោះទូរទស្សនិកជនដែលកំពុងតែទស្សនាពីគេហដ្ឋានចា៎នាងខ្ញុំសូមជម្រាបថាស្ត្រីកម្ពុជាសព្វថ្ងៃមានការចាប់អារម្មណ៍ជាវិជ្ជមានហើយចំពោះរឿងការប្រែប្រួលអាកាសធាតុនៅក្នុងទួនាទីនាងខ្ញុំជាប្រធាន ស្ត្រីនៅការប្រែប្រួលអាកាសធាតុនៃក្រសួងកិច្ចការនារីដឹកនាំដោយលោកជំទាវអឹងកថាភាវីវិជ្ជបណ្ឌិតអឹងកថាភាវីដែលជារដ្ឋមន្ត្រីក្រសួងកិច្ចការនារីបានដឹកនាំការងារនេះក្នុងគម្រោងបួនធំហើយមានដំណើរការល្អហើយសព្វថ្ងៃនេះឃើញថានាងខ្ញុំចង់ធ្វើការអំពាវនាវទៅវិញទេចំពោះស្ត្រីនៅថ្នាក់ក្រោមជាតិជាពិសេសស្ត្រីនៅតាមតំបន់ជនបទឃើញថានៅក្នុងសហគមន៍ឥឡូវនេះ ចិត្តដល់ភ្លៀងហើយចិត្តដល់រដូវវស្សាហើយតើអ្នកស្ត្រីយើងគួរធ្វើអ្វីខ្លះទីមួយគួរត្រៀមរៀបចំនៅស្បៀងអាហារត្រៀមរៀបចំនៅការថែទាំកូនពីព្រោះការដឹងព័ត៌មានគឺថាដឹងព័ត៌មានតាមប្រព័ន្ធផ្សព្វផ្សាយពីក្រសួងធនធានទឹកពីគណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយដើម្បីត្រៀមខ្លួនជាមុននៅពេលដែលឃើញភ្នែកនឹងតោមកហើយតើយើងត្រូវធ្វើយ៉ាងម៉េចយើងត្រូវទុក ស្ត្រីនៅការប្រែប្រួលអាកាសធាតុនៃក្រសួងកិច្ចការនារីដឹកនាំដោយលោកជំទាវអឹងកថាភាវីវិជ្ជបណ្ឌិតអឹងកថាភាវីដែលជារដ្ឋមន្ត្រីក្រសួងកិច្ចការនារីបានដឹកនាំការងារនេះក្នុងគម្រោងបួនធំហើយមានដំណើរការល្អហើយសព្វថ្ងៃនេះឃើញថានាងខ្ញុំចង់ធ្វើការអំពាវនាវទៅវិញទេចំពោះស្ត្រីនៅថ្នាក់ក្រោមជាតិជាពិសេសស្ត្រីនៅតាមតំបន់ជនបទ ឃើញថាបណ្ដាយឲ្យកូនលេងទឹកអាចលងទឹកហ្អមានមេរោគច្រើនណាស់នៅក្នុងទឹកដែលហូរមកមានខ្មោចសត្វស្លាប់បង្កើតជាគេហៅថារោគអសន្នរោគអីផ្សេងៗទី2តើរាំងស្ងួតក៏យើងមានបញ្ហាដូចគ្នាប៉ុន្តែសំខាន់ជាងគេនារីត្រូវស្ដាប់ព័ត៌មានតាមបើថាយើងអត់មានមើលទូរទស្សន៍មើលក៏យើងស្ដាប់ព័ត៌មានទៅតាមនៃវិទ្យុជាតិនឹងដល់ណាក៏អាច នឹងបើកបានដែរយើងមិនបាច់ប្រើភ្លើងទេយើងប្រើថ្មពិលដូច្នេះខ្ញុំឃើញថារយៈកន្លងមកនេះក្រសួងកិច្ចការនារីបានចុះតាមមូលដ្ឋានអប់រំស្ត្រីឲ្យយល់ដឹងអំពីព័ត៌មានផ្សេងៗតាមប្រព័ន្ធផ្សព្វផ្សាយខ្ញុំក៏ចង់សុំឲ្យនារីយើងចូលរួមឲ្យបានច្រើននៅពេលថ្នាក់ដឹកនាំ ពីខេត្តពីថ្នាក់ជាតិចុះទៅធ្វើការប្រជុំនយោបាយអំពីគ្រោះមហន្តរាយនិងបីកាត់បន្ថយហានិភ័យផ្សេងៗនៅក្នុងនាមយើងជាសង្គមម្ដាយជាភរិយាដើរតួជាឪពុកផងនោះខ្ញុំឃើញថាចង់ឲ្យយើងត្រៀមបង្ការច្រើនទៀតប៉ុន្តែលទ្ធផលជាក់ស្ដែងក្នុងរយៈប្រហែលឆ្នាំនេះយើងឃើញថានារីយល់ដឹងបានច្រើនប៉ុន្តែសូមបន្តទៅទៀតសូមបន្តដោយភ្លៀងរលឹមគឺថាយើងនឹងចង់ដឹងតើយើងធ្វើយ៉ាងម៉េចខ្លះចា៎ហើយខ្ញុំ មានតែការផ្ដាំផ្ញើសូមឲ្យយើងចូលរួមនៅពេលដែលមានការណែនាំផ្សេងៗអំពីអង្គការសង្គមស៊ីវិលក្តីអំពីថ្នាក់ជាតិទីថ្នាក់រដ្ឋាភិបាលក្តីពីគ្រប់ក្រសួងនានាមិនមែនតែក្រសួងកិច្ចការនារីមួយទេមានក្រសួងកសិកម្មក៏គាត់ចុះណែនាំដែរក្រសួងបរិស្ថានក្រសួងធនធានទឹកក៏គាត់ចុះណែនាំដែរអញ្ចឹងទេខ្ញុំសូមធ្វើការអំពាវនាវដល់ នារីកម្ពុជាតាមសហគមន៍ជនបទសូមឲ្យលោកយកចិត្តទុកដាក់ក្នុងការប្រែប្រួលអាកាសធាតុដែលបង្កើតឡើងអំពីមនុស្សនិងអំពីធម្មជាតិចា៎មនុស្សធ្វើមុនបានធម្មជាតិលោកថែមរឿងទៀតធ្វើឲ្យយើងទៅជាបញ្ហាសកលមានគ្រប់ប្រទេសហើយចាស់សប្តាហ៍នេះមិនមែនតែកម្ពុជាទេខ្ញុំសូមធ្វើការអំពាវនាវដល់ម្ចាស់ជំនួយសូមមេត្តាជួយផ្ដល់ជំនួយផ្សេងៗដល់ស្ត្រីចា៎ តាមរយៈក្រសួងកិច្ចការនារីដើម្បីយកទៅធ្វើការផ្សព្វផ្សាយដើម្បីកាត់បន្ថយនៅគ្រោះមហន្តរាយនានាដែលយើងខ្ញុំគឺជាសមាជិករបស់គណៈកម្មការជាតិគ្រោះមហន្តរាយផងដែរចា៎ឧបត្ថម្ភដោយគម្រោងដីឡូសរណភូមិអភិវឌ្ឍស្របតាមបទប្បញ្ញត្តិនគរូបនីយកម្មនិងស្ថាបត្យកម្មបែបអេកូបៃតង